បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានតាមបណ្ដាញបាទសង្គម YouTube ទាំងគ្នាបាទកណ្ដាលពេលនេះខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាទីបំផុតរកឃើញម្ចាស់ក្រងមរតក Miss Grand Cambodian 2020បានទៅលឺកញ្ញាសិញ្ញារដ្ឋាមកពីខេត្តកំពង់ធំ បាទមុនចូលទស្សនាតាមដាននៅអត្ថបទព័ត៌មានបាទសូមមកប្រិយមិត្តកុំភ្លេចជួយ like subscribe និង share ដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទប៉ាល់កាលពីល្ងាចថ្ងៃទី26ខែកញ្ញាឆ្នាំ2020កម្មវិធីប្រគំមីស கிர ែនខេមបូឌៀនឆ្នាំ2020វគ្គផ្តាច់ព្រ័ត្របានបញ្ចប់ជាស្ថានភាពហើយដោយយើងបានរොបឃើញម្ចាស់ក្រមបរិកោតដ៏ស្រស់ស្អាត ប្រចាំឆ្នាំ2020នេះដោយមានសមត្ថភាពក្នុងរូបស្រស់មកចាស់ចេញលេខ1ប្រចាំឆ្នាំ2020នេះគឺបានទៅលឺពវកញ្ញាដែលមកពីខេត្តកំពង់ធំមានឈ្មោះថាសេចរថាមានអាយុ20ឆ្នាំកម្ពស់1.73សង់ទីម៉ែត្រកញ្ញាសេចរថាបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនមានការស្ញប់ស្ញែង ပေរូបសម្រាប់ដល់ស្រស់សភារបានាងព្រមជាមួយនឹងសមត្ថភាពពបកញ្ញាសញ្ញាបត្រថាដែលជាពបកញ្ញាជាប់ចំណាត់ថ្នាក់លេខ1បានធ្វើការឆ្លើយសម្ដូរបានយ៉ាងល្អទៅធ្វើឲ្យកញ្ញាបានទទួលចំណាត់ថ្នាក់លេខ1ຕົວយ៉ាងគ្រប់ពញិសាទាំងអស់គឺកញ្ញាពិតជាធ្វើបានល្អខ្លាំងណាស់ក្រាន់តែ បានប្រកាសលັດតវលភ្លៀមធ្វើឲ្យបងប្អូនខេត្តកំពង់ធំពិតជាមានការរំភើបនិងសប្បាយចិត្តបំផុតព្រោះពវកញ្ញាដែលតំណាងឲ្យខេត្តរបស់ខ្លួនបានជាប់ចំណាត់ថ្នាក់លេខ1គូបញ្ជាក់ផងដែរថាពវកញ្ញាបានចូលរួមប្រកួតទូទាំងប្រទេសនិងអាណាចក្រសមុទ្រផងនោះសរុបមានចំនួន28រូបដែលសុតតែ មានសមត្ថភាពនិងរូបសម្រស់ស្អាតដូចដូចគ្នាបាទហើយលេ៎អឺការប្រឡងព واب កញ្ញានៅប្រទេសកម្ពុជារបស់យើងបាទបានទៅដល់ខេត្តកំពង់ធំបាទឈ្មោះសេងរដ្ឋាបាទបាទសូមថ្លែងអំណរគុណព្រមិមិតដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា ជួយអលីសាមកដល់ម៉ាណែបោះសក់ច្រងអញ្ចឹងជប់ជប់ជាយគាត់ហើយ